ឈ្មោះគេ អរុណសួស្តីលោកប៉ាអ្នកម៉ាក់លោកលោកស្រីនាងកញ្ញានាងខ្ញុំមានសុភារីផ្នែកសេវាកម្មអតិថិជនសូមគោរពស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការអញ្ជើញមកទទួលសេវាកម្មនៅមន្ទីរពេទ្យអរឃីតសែនសុខនាងខ្ញុំសូមគោរពជម្រាបជូនកម្មវិធីរបស់មជ្ឈមណ្ឌលសម្រាប់ថ្ងៃនេះដូចតទៅផ្នែកសុខភាពនិងរោគស្ត្រី OPD វិជ្ជបណ្ឌិតសុខខេងវិជ្ជបណ្ឌិតនូម៉ាឡៃវិជ្ជបណ្ឌិតសៀស្រីឡែ IPD វិជ្ជបណ្ឌិតជាចានបតីផ្នែកកុមារវិជ្ជា OPD វិជ្ជបណ្ឌិតចៅសុធីណារិទ្ធវិជ្ជបណ្ឌិតប៉ាត់សុភត្រា IPD វិជ្ជបណ្ឌិតលីយូលៀងផ្នែកជំងឺទូទៅវិជ្ជបណ្ឌិតបុណ្ណាសុធារិទ្ធផ្នែកអេប្រូវិជ្ជបណ្ឌិតផលអូនទូចផ្នែកត្រចៀកច្រមុះនិងបំពង់កវិជ្ជបណ្ឌិតផលគីលេងផ្នែកថ្នាំសណ្ដំវិជ្ជបណ្ឌិតផលវិជ្ជនាផ្នែកសង្គ្រោះបន្ទាន់វិជ្ជបណ្ឌិតផលវិជ្ជនាផ្នែករូបភាពវិទ្យាសាស្ត្រវិជ្ជបណ្ឌិតច័ន្ទសុគន្ធធារីប្រសិនបើលោកប៉ាអ្នកម៉ាក់លោកលោកស្រីអ្នកនាងកញ្ញាមានចម្ងល់ទាក់ទងនឹងសេវាកម្មសូមទំនាក់ទំនងមកកាន់ផ្នែកសេវាកម្មអតិថិជនយើងខ្ញុំរងចាំទទួលស្វាគមន៍ដោយក្តីរីករាយសូមអរគុណលោកប៉ាអ្នកម៉ាក់លោកលោកស្រីអ្នកនាងកញ្ញាម្ដងទៀតដែលបានអញ្ជើញមកទទួលសេវាកម្មនៅមន្ទីរពេទ្យអរឃីតសែនសុខសូមគោរពជូនពរលោកប៉ាអ្នកម៉ាក់និងអូនតូចៗមានសុខភាពល្អសូមអរគុណ សួស្តីម៉ាអូនហើយហុក